สวัสดีអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទសូមអ្នកទាំងអស់គ្នាបាទជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទផ្សេងៗបន្ថែមទៀតបាទថ្ងៃនេះយើងមកបន្តមេរៀនយើងទៀតបាទនៅក្នុងកម្មវិធី Microsoft Word ដែលតាក់ទងបាទជាមួយនឹងការរៀបចំ content បាទគឺមាតិកាអ្នកទាំងអស់គ្នាបាទតើយើងគួររៀបចំមាតិកាបែបណាឲ្យត្រូវតាមស្តង់ដារនៅក្នុងកម្មវិធីបាទ Microsoft Word នេះអញ្ចឹងថ្ងៃនេះខ្ញុំលើកយកមកបង្ហាញទៅកាន់អ្នកទាំងអស់គ្នាបាទបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានការខ្វះខាតត្រង់ណាបាទសូមអ្នកទាំងអស់គ្នាបាទជួយ comment នៅខាងក្រោមឬក៏អាចផ្ដល់ជាបាទគំនិតផ្សេងៗដែលតាក់ទងជាមួយនឹងបាទមេរៀនរបស់យើងអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់បាទមេរៀនយើងទាំងអស់គ្នាឥឡូវខ្ញុំមានអត្ថបទឯកសារដែលខ្ញុំបាទបាន copy ចេញមកពី Google ទេហើយខ្ញុំមករៀបចំបែបនេះអ្នកទាំងអស់គ្នាបាទអញ្ចឹងដើម្បីបាន content នេះបើសិនជាយើងត្រូវការទៅវាយ content នៅក្នុងឯកសារណាមួយនៅដើមទំព័ររបស់យើងបាទយើងត្រូវយើងមកមើលទីនេះហើយយើងវាយមួយអញ្ចឹងណាអញ្ចឹងវាអត់ត្រូវទៅតាមស្តង់ដារនៅក្នុងកម្មវិធី Microsoft Word ដែលគេ default មកទេអញ្ចឹងយើងមានវិធីសាស្ត្រមួយទៀតដើម្បីងាយស្រួលជាងនេះបាទគ្រាន់អ្នកទាំងអស់គ្នាបាទចូលមកកាន់កន្លែង view នេះអ្នកនរគ្នាបាទហើយបន្ទាប់មកអ្នកនរគ្នាបាទចុចគ្រីសលើពាក្យ navigation pane នេះហើយអ្នកនរគ្នានឹងឃើញនៅចំណុចនេះបាទនេះចំណុចកន្លែង page នេះកន្លែង heading តើតើនឹង heading ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបាទឥឡូវយើងបាទដើម្បីឲ្យអក្សរជួរនេះនឹងបង្ហាញនៅកន្លែង heading នេះហើយវានឹងបាទរៀបចំទៅជាមាតិកាឥឡូវខ្ញុំចាប់ផ្ដើមធ្វើវាតែម្ដងអ្នកទាំងអស់គ្នាបាទ select លើវាមកអ្នកទាំងអស់គ្នាបាទហើយបន្ទាប់មកអ្នកទាំងអស់គ្នាបាទ create style នេះកន្លែង style នេះអ្នកទាំងអស់គ្នាចុច style កន្លែងនេះក៏បានឬក៏បាទកន្លែងនេះដោយសារខ្ញុំ add tool មកកាន់ទីតាំងនេះបាទកន្លែង create បាទ new style នេះក៏បានឬក៏អ្នកនរគ្នាបាទចូលមកកាន់កន្លែង home មកអ្នកនរគ្នាបាទចុចកន្លែងនេះសញ្ញាព្រួយនេះបាទបន្ទាប់មកអ្នកនរគ្នាបាទជ្រើសរើសខាងក្រោមនេះបាទកន្លែង new style នេះបាទអញ្ចឹងខ្ញុំចុច new style មួយមកហើយបន្ទាប់មកទៀតបាទអ្នកនរគ្នាបាទត្រូវចូលមកកាន់ format អ្នកនរគ្នាបាទអ្នកនរគ្នាជ្រើសរើសយកពាក្យ paragraph នេះហើយបន្ទាប់មកបាទតើបាទជួរនៃអក្សរយើងចង់ឲ្យឈរនៅលើបាទនៅលើបាទចំណាត់ថ្នាក់ទីប្រមាណអញ្ចឹងណាឬក៏ level ទីប្រមាណនៅដើមបាទនៅដើមនៃ content របស់យើងអញ្ចឹងខ្ញុំចុចបាទ level 1មកខ្ញុំយក level 1ហើយខ្ញុំបាទចុច OK អ្នកនរគ្នាបាទបន្ទាប់មកទៀតបាទអ្នកនរគ្នាចុច automatic curly update នេះអ្នកនរគ្នាបាទចុចលើនឹងគ្រីសលើនឹងមកហើយយើងចុច OK មកអ្នកនរគ្នាអញ្ចឹងបាទជួរនេះនឹង load មកទីតាំងនេះអ្នកនរគ្នាឃើញបាទកុមារយុវជនត្រូវបានការពារនេះបាទអញ្ចឹងយើងបាន style មួយហើយឥឡូវ style នេះវា load មកទីតាំងនេះអ្នកនរគ្នាឥឡូវខ្ញុំ rename វាបន្តិចចុះងាយស្រួលឲ្យអ្នកនរគ្នាចំណាំបាទខ្ញុំដាក់B1 ចុះបាទ B1 បាទខ្ញុំចុច OK បាទខ្ញុំវាដាក់អត់បានខ្ញុំដូរ name វាW1 អ្នកនរគ្នាបាទ W លេខ1បាទគឺឈរនៅទីតាំងនេះហើយបន្ទាប់មកបាទ content នេះបាទក
cái lại mùi chọn mùi ní cứ việc trời chờ nó tí tăng tí mán này ở kia mà chân dương cho mò create style về tiền món này ở kia mà dương create style mó hay dương chọn bà dương chọn modify ní hay này ở kia bà chơi review format bà dọc paragraph đó đá bà nên chắc là chấm nói đây dương select mấy cứ thật nơi bà chấm nói bà tí pí bần to pi chấm nói tí môi này ở kia chẳng chân dương vô là về pi này món này ở kia bà to món này ở kia chơi ok hơi chơi kỹ tiến bà dương nè cái này nè chấm đã ở chấm dương đã WP bà dương chơi ok món này ở kia bà chân này ở kia bà khơi về load một tí tàng ní này ở kia bà chân dương biên bà sân chỉ ở tí hò bà muối không muối chọi muối ní miền muối chọi muối tiền chân về là bay chẳng nè là ở tí hò nè trong về bà cùng nịch mặc trong về cùng nịch chứ hai bà cái này ní xem vô thẹp xem chọi khi thẹp muối vi lột nè muối chọi muối chẳng về chọi muối ní vì nơi không bà không muối chọi muối nè hay là muối chọi muối ní nơi không muối chọi nè chẳng nè ở kia vô lấy nè ở kia bà sân chỉ nè ở kia bà trong thưa bà lại cầm nịch ní bà thật không nè thật không khơi bà dương ở toàn create style viết bà vì nơi cho smart ấy bà sân chỉ nè ở kia bà click lên nâng máu hay create style với máu này ở kia bà trong create style viết bà cái này ní chìm đặt W7 W7 máu hay dương chụp modify bà dương cho mà cầm nọt cái này paragraph dương vô level 7 nè ở kia bà chỉ ok máu hỏi bà phần nắng dương kri má nè ở kia mà nè ở kia khơi vì load mà nè vì load đọ clear mà display chẳng á vì tranh mà vì nè chẳng cầm nịch ní nơi khung bả nhá hay bả nhà ní nơi khung của mai đừng dụ với chun này chẳng style được bỏ dương mà cứ miên nơi load nơi lừa ti tàng ní bà nè ở kia khơi nhé W muối WP W7 này chẳng một hàng cào tiết nè ở kia ọt vào bạ thế bà nè ở kia còn ta select lên ní muối bà để xa style dương miên hới chẳng cái lại muối chọi pi ní thật nơi khung bà chấm nói tì mà mán được coi là well tì mán chẳng nè ở kia vô lấy cái lại ní bà cứ thật khung là well tì pi và toạp thì pi muối chọi ní mà chẳng dương chọi cái lại W pi ní để dương mang cầm nón mình nhớ nè ở kia mà chẳng nè ở kia khơi cái lại ní muối chọi pi về load màu smart nè muối chọi muối nè chẳng dương thưa chẳng chụp to món nè ở kia mà chỉ cái lại bà cái lại ní tiết bà dương do W pi ní nè cái lại dương thưa chẳng chụp to món nè ở kia mà xong giờ hay cái lại ní anh ấy về màu bà cái lại level muối vinh đại sa về nè về smart từ nâng cái line cục ma nè chẳng những chụp mà W mùi máu là cái load smart ấy mà toàn dùng nói nhỉ bà cái line ní bà dương do level pi máu mà nè cái load đấy bị chụp mùi và to này dương do level mùi bánh bà cái line ní dương do level pi bánh cái line W pi ní tại dương ban cũng not manh mánh nè ở kia bà khai lùi nhom dày từ khó tròn nè chẳng phải chạy bà vẫn cho chân mất đây xa style dưỡng ban create rồi đo lấy mà cái lại ní bà giờ tìm muối bà ở hà ní dân giờ tìm muối đã đây xa vì admin chùm nạch na muối nơi khăn bà nơi khăn nâng thế không phải như này tranh vĩnh này ở kia bà
bà bắt đầu bị dương tụi ban contentในกลายbà heading นี้bà dươngត្រូវbà dươngចង់បានbà content របស់យើងនេះយកមកដាក់នៅទំព័រដើមបាទអញ្ចឹងយើងត្រូវចូលមកកាន់បាទ page layout នេះមកអ្នកនរគ្នាបាទបន្ទាប់មកអ្នកនរគ្នាបាទអ្នកនរគ្នាត្រូវដាក់ cursor ចំលើ page ខាងលើនេះហើយអ្នកនរគ្នាបាទយកពាក្យ break បាទអ្នកនរគ្នាបាទយកពាក្យ next page បាទនេះគេដាក់ថា insert a section break and start the new section on the next page បាទយើងចុចលើនឹងមកអ្នកនរគ្នាអញ្ចឹងយើងបាន page នៅខាងលើនេះមួយបាទបន្ទាប់មកអ្នកនរគ្នាបាទត្រូវចូលមកកាន់ reference ដើម្បីបាទមកទាញយកនៅ content របស់យើងនេះបាទ reference នេះមកអ្នកនរគ្នាបាទចុចលើពាក្យបាទ table of content បាទអញ្ចឹងមកហើយអ្នកនរគ្នាបាទយកអាកន្លែងនេះ manual table បាទ automatic បាទខ្ញុំយក automatic content បាទវា load មកវាមានបញ្ហា font តិចអ្នកនរគ្នាបាទ font វាធំអញ្ចឹងណាជាងខ្ញុំបាទខ្ញុំចុចបាទកន្លែងនេះខ្ញុំលុប page ខាងលើមកវា load មកចូល page ទី2អ្នកនរគ្នាបាទបាទយើងយក font size វាតូចតិចមកបាទអ្នកនរគ្នាបាទឧទាហរណ៍អ្នកនរគ្នាបាទចង់ទៅមើលបាទកន្លែងមួយចុចនេះកន្លែងបាទកុមារនិងយុវជនត្រូវការអភិវឌ្ឍផ្នែករាងកាយបញ្ញាអារម្មណ៍និងទំនាក់ទំនងអ្នកនរគ្នាគ្រាន់តែបាទចុចលើនឹងមកបាទយើងចុចលើនឹងចឹងហើយបាទយើងចុច enter មកអ្នកនរគ្នាបាទឃើញវា load មកដល់ទីតាំងនេះអ្នកនរគ្នាបាទ load មកដល់បាទកន្លែងដែលយើងចង់មកមើលឬក៏អ្នកនរគ្នាអាចចុចនៅលើនេះក៏បានដែរនៅលើ heading នេះបាទអ្នកនរគ្នាឧទាហរណ៍ចង់មើលកន្លែងគំនិតអ្នកនរគ្នាចុចបាទលើពាក្យគំនិតនេះមកបាទវានឹង load មកដល់ទីតាំងហ្នឹងបាទកន្លែងនេះបាទអ្នកនរគ្នាឃើញហើយកន្លែងនេះយើង enter អ្នកនរគ្នាចូលមកកាន់ page បន្ទាប់មកហើយpage ខាងលើនេះយើងឥឡូវខ្ញុំលុប page ខាងលើចោលបាទវាអត់មានអីទេហើយកន្លែង content របស់យើងនេះបាទយើងអានេះអត់អីទេហើយយើងបាទទៅកែវាបាទកែ font អក្សរវាអ្នកនរគ្នាបាទ select លើវាអស់មកបាទខ្ញុំយកខ្មែរ OS មួយឡាយបាទយើងយកប៉ុណ្ណឹងមកហើយ font size គឺប៉ុណ្ណឹងបាទយើងអូខេអ្នកនរគ្នាបាទកន្លែងនេះយើងលុបវាចេញមកយើងវាមាតិកាបាទតូចណាបាទ select លើវាយក OS មួយឡាយដែរមកហើយ font size 14 16છેមកខ្ញុំដាក់ឲ្យចំកដាលមកបាទអញ្ចឹងមាតិកាយើងបាទយើងបានរៀបចំរួចរាល់ហើយអ្នកនរគ្នាបាទខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលបាទនេះមាតិការបស់យើងបាទសម្រាប់ការបង្ហាញក្នុងការបាទរៀបចំ content ឬក៏មាតិការបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងអញ្ចឹងសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតាមដាននិងទស្សនានៅវីដេអូខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទបន្តទៀតបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀត